អើខ្ញុំឲ្យវាយកឲ្យអាយុវាច្រើនដែរព្រោះវាបងយើងទៀតសម្រាប់វាការប្រពន្ធផឹកស៊ីឯណានៃម្ដងចងដៃអត500រៀលនេះអានេះចេះគិតតែរួចរួចអញ្ចឹងអញថាចឹងដែរបងនេះអាពីនេះចេះនឹកឃើញអានេះខុសគ្នាមួយអញតែមានមួយឆ្នាំគឺថាអញចាស់ជាងអើមកពីអញតែរៀនពេទ្យផងទេបាត់អញចាស់ហ្នឹងតែលេងពួកឯងទេតែលេងផុសម៉ូតូញ៉ែតែស្រីអញគ្មានពេលឯងទៅវើយណែអាម៉ាអញថាលេងតាត្រូវហើយអារ៉េតអញពីណាបើអញមិនគិតអាក្រក់លើឯងទេអើតែដឹងតែឯងខំរៀនហើយល្អណាស់ចឹងហ៎អើតែទៅនេះពីកាងងារមកមើលស្រូវម្ដងម៉ាយោស្រូវកើតតែតើវិញមើលទៅស្រូវឆ្នាំនេះអាចទទួលផលបានច្រើនហើយអើបាទបាទអើស្រូវឯងកើតដល់ហ៎អូឆ្នាំនេះបានមិនចាស់តិចតោណាអើមើលទៅតាមបងផ្លែដល់ហ៎តើនឹងបានច្រើនហើយឆ្នាំនេះនោះអាបើអញទៅតែឯងអបសុកណាបើស្រូវបានច្រើនខ្ញុំឯងលក់យកប្រពន្ធមកណាហ៎ហ៎អាយុផ្លែហើយវាល្មមយកប្រពន្ធអារ៉ាត់វ៉ៃកចាស់ដែរយីអានេះពេលនេះចង់ថាអញចាស់ទៀតអើចុះឯងក៏ដោយឯងមានតែក្មេងជាងអញប្រហែលហើអញតែសុំមួយម៉ាញតាប្រពន្ធដែរឆ្នាំនេះតែបើអញអត់ការងារធ្វើអញ្ចឹងអាណាតែលើកូនឲ្យនឹងពិបាកនឹងហើឯងលក់ទៅបើស្រេចចាំថ្លៃឯងនឹងបានលុយការប្រពន្ធឲ្យតែអញនេះចាប់ហើយអរិទ្ធអើយហើស្រេចអញចង់ច្រឹងចាំអញមកជួបការខេម្ដងអើអត់សោះដែររត់ទេតាវិតមកតាវិតឯណាហើអមែនតែបាត់អត់ប្រាជ្ញាបាត់នេះនឹងមានតែណាទេអើមើលខោទៅវិញមើលហើអើអានេះណាបាត់ហ៎អាយ៉ាអរិទ្ធខោមកនេះកាអីចឹងហៅអើអើអានេះវិញអាពឿណាមកវាស្រែអើអាមិនអត់ប្រកែហ្នឹងអញពុកជាមន្ត្រីហ៎ពុកជាមន្ត្រីជុំអានេះមិនចាប់បានមន្ត្រីណាទៀតណាអបសោះថ្ងៃនេះជាចាប់មន្ត្រីបានមួយជីដែលលេងណាអើអានេះស្រែដែរអើចាំតិចចាំបន្តិចចុះអើយសម័យនេះហើយតែមានមន្ត្រីមកប៉ុណ្ណាបាល់អាពីអ្នកនឹងបានទៀតយ៉ាប់មែនណារ៉េតណាបើទៅជិះតទៅជួបវាបន្តិចសិនវានៅទៅណាយេអាពីអ្នកនេះមិនឆាយបបែត្រណាទៅប្រដល់ទៀតអើតាមខោទៅវាយូរប្លេះវាគាត់ទៅដល់ហើយអត់ស្មានដល់ចេះឃើញមកដល់ទៀតអានេះជិះមន្ត្រីមែនឬជិះស្អីវិញប្រហើយអើអញដូចជាសង្ស័យវាណាអានឹងសង្ស័យខុសយើងទៀតហើយព្រោះនេះវាមិនចត្រង់មួយយើងប្រហែលទេម្លេះវាប្រលពុញណាអើទុកចិត្តវាដែរអានឹងនេះវាប្រលពុញណាវើយអាយ៉ាអរិទ្ធហើយថាមែនអើច្បាស់ជាខុសយើងហើយវាគ្មានអន្ត្រីស្អីទេវាជិះម៉ូតូវាសោះវាថាសាច់ជាអន្ត្រីអានេះអើត្រឡប់របស់វាតែប៉ុណ្្នឹងឯងសំណាហើយដែលយើងមិនជឿវាទាំងស្រុងនោះអញ្ចឹងយតាអានឹងនេះវាប្រលពុញណាអើអញក៏ថាលេងតាឯងតែមានអន្ត្រីណាទៀតសម័យនេះហើយមានម៉ូតូហ្នឹងឯងជិះអន្ត្រីប្រយ័ត្នតាបាក់ឋានចាប់ហ៎ខ្សែអំផ្លាញសត្វព្រៃអើអាបិទអញគិតដូចហើយអាដឹងតែឯងខកអញទៀតហើយអើអញអាបិទគិតដូចគ្នាដែរអញដឹងតែឯងខកហើយពីព្រោះតែសត្វព្រៃឥឡូវមិនធានទេមានដែរតែទូចសត្វតែគេអាភិរក្សនោះឯងមិនចាប់ជិះណាងាយៗមកអើបែរដឹងហើយអីតែខឹងអញមួយទៀតអញមើលតាអីអានេះអើហើយនៅលឹមតូនណាទៀតតែមិនចោះមកពិភាក្សាគ្នារឿងអារិទ្ធមិនចោះមកប្រពន្ធហើយត្រូវយកស្អីទៅវានឹងយកប្រពន្ធហើយចូលយើងហើយមែនយើងភ្នាក់ទេនៅដល់លេងនោះអើ
បងឲ្យវាយកហើយអាយុវាច្រើនដែរព្រោះវាបងយើងទៀតសម្រាប់វាការប្រពន្ធផឹកស៊ីឯណានៃម្ដងចងដៃអាតែ500រៀលអីអានេះចេះគិតចេញរួយដូចអញ្ចឹងអញថាចង់ទៅវិញអីអាពីនេះចាំឃើញអានេះខុសគ្នាវាអញតែមានមួយឆ្នាំវាថាអញចាស់ជាងអើមកពីអញតែរៀនពេទ្យផងទេបានអញចាស់ហ្នឹងតែពួកឯងទេហើយលេងខាស់ម៉ូតូណែតែស្អីអញគ្នាពេលឯងទៅវើយអ្នកអាម៉ាអញហៅតាត្រៃហើយអារ៉េតអញពីណាវាអញមិនហើក៏លើឯងទេអើអញដឹងតែឯងខំរៀនហើយអរណាស់ចឹងនោះអើតែពួកយើងបាច់គ្នាទៅម៉េចចុះហើយក៏ជុំទៅទៀតញ៉ាំទៅវិញហើយអើរិតអញក៏ទៅផ្ទះដែរពួករឿងនឹងនិយាយតិចដែរហើយគណៈបែរចាំផ្លូវហើយអញធ្វើជាកូនល្អវិញហើយអើតែយើងបាច់គ្នាទៅម៉េចចុះហើយក្រោយចាំជុំគ្នាទៀតបាយបាយ